លោកអុកញ៉ាដួងងៀមសម្រេចចិត្តប្តឹងលែងលះជាមួយនឹងប្រពន្ធដើមតែប្រពន្ធដើមមិនព្រមលែងបងប្អូនជាទីគោរពរាប់អានអុកញ៉ាដួងងៀមបានប្តឹងលែងលះជាមួយនឹងលោកជំទាវបាខុងលីសៀណាដែលពាក់ព័ន្ធជាមួយនឹងបាការប្តឹងលែងនេះដោយសារតែបាលោកអុកញ៉ាដួងងៀមបានមានប្រពន្ធថ្មីរួចទៅហើយនៅក្នុងករណីនេះលោកជំទាវខុងលីសៀណាមិនព្រមលែងលះនោះទេដោយគាត់សំអាងទៅលើហេតុផលមួយចំនួនករណីមិនព្រមលះអំពីសំណាក់អតីតប្រពន្ធដើមនេះធ្វើឲ្យកាន់តែពិបាកអំពីសំណាក់លោកអុកញ៉ាដួងងៀបបន្ថែមទៀតទោះបីជាលោកបានសម្រេចចិត្តទៅរួមរស់ជាមួយនឹងប្រពន្ធក្រោយក៏ដោយនៅព្រឹកថ្ងៃទី19ខែឧសភាឆ្នាំ2021នេះភរិយាលោកដួងងៀបគឺលោកជំទាវខុងលីសៀណាបានបង្ហាញវត្តមានចូលទៅកាន់តុលាការតាមដែលការកោះហៅដើម្បីបំភ្លឺលើករណីបណ្ដឹងលែងលះជាមួយនឹងស្វាមីគឺអុកញ៉ាដួងងៀបការកោះហៅរបស់តុលាការសាលាដំបងរាជធានីភ្នំពេញចេញជាផ្លូវការនេះធ្វើឡើងនៅក្នុងគោលបំណងបើបំភ្លឺជុំវិញតបតាមរយៈបណ្ដឹងរបស់ស្វាមីគឺលោកអុកញ៉ាដួងងៀបប្តឹងសុំលែងលះជាមួយនឹងភរិយាគឺលោកជំទាវខុងលីសៀណាប៉ុន្តែបើទោះបីជាតាមប្រពន្ធព័ត៌មានបានឲ្យដឹងថាគឺមិនទាន់បានសម្រេចនៅឡើយទេដោយសារតែលោកជំទាវខុងលីសៀណាមិនព្រមលែងលះជាដាច់ខាតនឹងសូមបញ្ជាក់ផងដែរថាការដែលមិនព្រមលែងលះនេះគឺគាត់មានហេតុផលជាច្រើនបើជាមួយនឹងការមិនលែងលះនេះប្រហែលជាទំនងបើមិនងាយឲ្យអុកញ៉ាដួងងៀបលោកបានរួចដល់ងាយនោះទេពីព្រោះថាសំណាញ់ច្បាប់នៅមានបន្តបន្តទៀតនៅពេលដែលមិនទាន់បានលែងលះប្រពន្ធដើមដាច់ស្រាច់គឺមិនអាចឲ្យទៅយកប្រពន្ធថ្មីនោះទេនេះបើយោងទៅតាមបើការបញ្ជាក់ហើយការបញ្ជាក់កាលពីថ្ងៃទី14ខែឧសភាឆ្នាំ2021លោកជំទាវខុងលីសៀណាលោកបានធ្វើការផ្សព្វផ្សាយថាលោកស្រីបញ្ជាក់មូលហេតុដែលអុកញ៉ាដួងងៀបត្រូវជាឪពុករៀបផែនការកំចាត់កូនខ្លួនឯងគឺលោកដួងឆៃគឺគាត់ដោយសារតែខឹងកូនប្រុសជួយណែនាំមេធាវីការពារក្តីបានស្របច្បាប់ជូនលោកស្រីដើម្បីប្តឹងប្តីរឿងលួចមានសហាយរហូតឈានទៅដល់បើកូនស្រីអត់មានកូនស្រីអត់ខាន់ស្លាព្រមទាំងយកទ្រព្យសម្បត្តិជាច្រើនលានដុល្លារនិងភូមិគ្រឹះ2កន្លែងនិងដីជាច្រើនកន្លែងទៀតយកទៅឲ្យស្រីថ្មីទោះបីជាយ៉ាងណាក៏ដោយនៅព្រឹកនេះលោកជំទាវខុងលីសៀណាបានប្រាប់អ្នកសារព័ត៌មានក្នុងស្រុកថាគាត់និងអុកញ៉ាដួងងៀបដែលអុកញ៉ាដួងងៀបទៀមទាលែងលះខ្ញុំតែខ្ញុំមិនព្រមលែងលះជាដាច់ខាតព្រោះការលែងលះរបស់គាត់វាមិនសមហេតុផលហើយដែលខ្ញុំត្រូវតែលែងលះជាមួយនឹងគាត់នោះឡើយហើយគាត់ថាមកពីខ្ញុំរករឿងគាត់គាត់មិនមានសិទ្ធិឯកភាពផ្សេងផ្សេងទៀតតែការពើតគ្រប់យ៉ាងគឺដោយសារតែគាត់មានស្រីទើបធ្វើឲ្យគ្រួសាររបស់យើងខ្ញុំបែកបាក់គ្នាលោកជំទាវកុងលីសៀណាបានបន្តទៀតថាជុំវិញរឿងរ៉ាវនាងប្រាក់ស៊ីណាខ្ញុំមិនដែលដឹងថាបើប្តីរបស់ខ្ញុំមានស្រីលួចលាក់នៅខាងក្រៅរហូតមានកូននោះទេហើយប្តីរបស់នាងខ្ញុំបាននិយាយថាចង់ឲ្យទទួលគេផងតើស័ក្តិសមដែរទេនៅពេលដែលប្តីលួចលាក់មានសហាយនៅខាងក្រៅហើយរហូតមានកូនប្រពន្ធហើយបើមានផ្ទះទទួលបានបាស្គាល់ពីពេញមុខនិងពេញសិតបែបនេះហើយបែជាឲ្យទទួលបាននាងប្រាក់ស៊ីណានោះនេះគឺជាការសូមឲ្យទទួលគេផងមានន័យថាបើឲ្យទទួលស្គាល់ប្រាក់ស៊ីណាគឺជាប្រពន្ធរបស់ប្តីគាត់បើដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like